lôi khao bia khơi khao lấy kia mà thằng nhầm lôi ấy còn một vay này từ nhầm bùa vay này bùa vay muốn uống cha cháu này thao này lôi khá hay này bùa vay từ cha ấy lôi tham mau vào mà nè mình mau chở nè một bố nó vay nó một nó tạm môi smile đập em bị đang đặt kia bị ăn nè bạn bị cho phụt thèm nè môi thử cái này khác này một bố nó thử bạn nhầm màu vay nên nhầm cọt trơn mũi mơ tới bạn thử nhầm nơi bị lỡ cho lên chẳng phải am trên bị tha ở nãy chào bạc can tha ở nãy những đuôi khao con cha ấy ở nãy còn nặn môi vay môi smile cha vay trên này nãy cả hai khi mà chui mình hai cái mà chui cái sọc cái trâu chui mong chẳng ai mà theo nhau bị tịch giờ lật đập em mà theo nhau tịch tới bị trâu chui ăn toàn cái màn nè cho mình cái chở nó mấy nó bà nó mất tập hẻm nè mùi nè bà mau mấy nó mặc chởn cái này màn nè chẳng hả cái này nhom tập buôn nè buôn này mà ôn đi đang bị ôn không mày cha buôn nè cái nhom nó cho anh ấy mà tẹo tông smart kết nhá nào mình nhá đây nhom chọc hưởng ai bông chọc hưởng nhom lên le bắt đắng này le bắt đắng này chọc hưởngคน cho bà sai vay này thì mình đi thế ọt vay thì bảo viên nơi to tiết đang thơ tam đang tiết bông mấy dương tẹo tông smart kết tơ con đằng lư thế gì đây bông bà chị đây một nhom nên nắng chởn nhưng mà tơi tia đây trả lời mình Abraham nhà ta phun ôn nắng ớt chưa trong vậy thôi chơi cái mình mặt thiệp tinh kho đây ta mình ơi mình vô kho ngày vô một pet đai ngày là mua năng men khao mình mán chưa kho năng nhóm tinh ơi nè luôn lùm phi tay nhóm to thay cái xong bảy đạp ấy kho năng ấy cho màn ngày vậy cho tâm ngày năng cho mấy nhang chẳng cho ơi pe mong buồn mong đạp năng hay kia nhóm nên năng cho liếm còn ấy bố vay mong từ năng rồi năng đạp một chaiไป nhưng mà vay đây bao tụi bay mấy cái nhỏ vay cái này đây ta nó có thấy cái váy này nhưng mà bên thấy cái váy của mình hướng nó hướng nhóm cả tinh khao bị quát đấy cái sao thang bông sấy nhóm lụi khao cái nó khao bị ôn nô tê chẳng cha khao quát lụi nhộng hay cái khơi nhom lịa cái này chỉ là cái cháo của này chẳng năng này cái sao thang nhom nắng lụi khao kì ở đây cái sao thang tinh khao nó mong vì đã kê nhom thang tinh vào bông sấy nhom lịa nó bây giờ tinh khao cái thang môi nắng lụi khao cây hơi năng ở trong nhom xua quát thang mất bắn lụi khao cây chăng á rồi bây hai tứทานลวดจะต้องยังกระซัวเบาใส่ยังทำไม่ดันแต่ลวดขาวเกยหอยตะเกยมาเกยมาเดียวนะคะคือเจ้าแต่เช้าให้เจ้าลวดบักเกยลวดไอเกยโตคือทานจะเลี้ยคนไอ้กาดหอยยังกอดดังได้ยังตำมาสกอพวกกวัดเตยบ่งยังมาตำสกอพวกกวัดยังมาดังแต่ลวดมาพี่น้าก็ยังมาดังได้อันนี้ทำเป็นขี้เฉินเอาไว้ก่อนมั้ยขี้เฉินนะบ่งขี้เกยเฉินบ่งขี้เฉินแต่บนไหนบ้านโจช่วยดิบ้านบ่ยังมาโจช่วยยี่บ่ยังโจช่วยยังเป็นสนามไหมบ่งแต่nhỏ bên châu chơi nhầm khẩn mà bảy quạt có mấy váy kia đi lấy bà thơ ca mà kia váy này chứ sai thơ ca thơ thầm đa tại bọn bờ xanh chia mà hồi hưởng nhắm tết nhắm lao bao mới nhau bên tơ váy kia đi mình ở Pram hai thường xảy váy nó mà váy kia bồng xảy kia váy kia con váy kia hưởng eo váy kia hưởng nè xảy pin nè còn nơiแต่chua một đây con cọt hay cái chào thà lụt ai lụt khao chẳng á tai nè xảy tâm nơi pin ngay khao nó lụt vui bắt vuiอยู่ท้ายวิบัติยุ้ยแต่วิมันจอดมันแพะยมเคยแพะข้าวด้วยขี้อย่างนั้นแต่มันแพะยมดังไอ้เต้วิตามายมตามหางมันnơiหนังเต้บ่จังเนี่ยแต่ไว้เนี่ยแต่บ้องnơiมือขี้เต้น้องไอ้ยมnơiมือขี้เต้nơiเซnơiได้ห้อยอ่ะแต่วิหาวยมมาอย่างนั้นนะบ้องวิหาวมาให้ตามมันnơiบ้านปีไงแกลุยแกเจ้าทะลุข้าวจ้าไอ้ก่อนนัดขี้มาไว้ขี้หรือก็ยังไม่ได้บ้องข้างนอกแกปวดมองแผลมวยบ้องแผลมวยยังไม่โจช่วยมาแผลยมเต้บ่อยแกวิถ้าแกแผลมวยได้วิถ้ายังคลายได้บ้องจะได้ผลิตมามองเต้ไม่ได้แต่ขี้แกแผลเนี่ยนั่งไอ้บ้องเนี่ยไอ้แต่มันไอ้เต้นั่งไอ้มันแผลยมแต่เนี่ยไอ้ได้ยมในข้างมันแผลยมได้แต่เรียนโจช่วยบ้องสุจันทร์ชอมเมย์แกผุดวิแผลแต่จำผลิตมามองเต้ไอ้แกผุดมองเต้สัวจับใจเนี่ยเว้นบ่อยเวียดบ้านรูดแต่เนี่ยพอตังมีไอ้หนังมีจอดขี้ยังเต้จังมาพวกไหนเนี่ยเดี๋ยวให้มันมาดมไดออนเนี่ยไดออนมองพวกไหนเธอปีเนี่ยน้อยเธอไดออนผัวกับมันยมเธอไดออนยมไดห้อยแต่ยมต้องมาโชว์เต้นนั่นนี่บ้านปีไงเต้บ่าให้เจ้าเนี่ยไดไว้นั่นน่ะเป็นตัวเธอการน่ะนั่งเธอไดออนนายบ่งให้แกเจ้าเธอแกข้าวเลยขี้แกเจ้ามองบ่งให้ข้าวนั่งมาแพะยมตัวเต็งจะสั่งใจมือยมยุ้ยนั่งจังมัดแพนไอ้มวยเนี่ยได้ไว้ขี้นั้นก็ในแต่มวยขี้ก็มาเธอการมวยขี้นั่นได้จังไอ้ก็หายขี้มาเจ๊งแขวตื่นนั่งไงหายมัดแพะยมเจ๊งแขวยมงอได้ถ้าหึงไอ้มัดแพะยมแผลยมท่าวิลุยข้าววิแผลแพะเนี่ยนั่งแผลในจอดวิทาลุยข้าวอย่างนั้นนะบ่งบ่าเนี่ยน้องแม่นอนมันเนี่ยข้าวคล้ายนั่งไงบ่งแต่ก็ไว้มันยังนั่งไงไม่ใช่เนี่ยไว้ธนาเอาให้เลยไว้เนี่ยไว้ขอเคยบองมากดเจ๊งเตอหมงพ
cho lấy bọn này ban tẹt tông sầm mặt kinh này តាក់តងឲ្យមេការតាក់តងឲ្យបងចាំឲ្យមកចម្រោះសម្រួលគ្នាតាមនឹងហ្មងព្រោះអីគ្នាបានលួចតែខ្ញុំទៅនៅដៃហុយនឹងខាងទិញមួយខ្ញុំមកស្ទឹងចៃខ្ញុំអ្នកជួនទៅហ្មងបាទតាំងពីមកម៉ានគាត់វាយគ្នាហ្នឹងវាយគ្នាតែមិញដែរហើយមេការខ្ញុំឲ្យមេការទេហៅពណ៌ផ្សាយព័ត៌មានហៅអីនឹងមកហ្មងចោះឥឡូវសមត្ថកិច្ចអីគាត់មកដល់ណាឲ្យដឹងខ្ញុំមកដឹងដែរនឹងបងព្រោះមេការចូលក្នុងដែរកាន់ជើងខាងក្នុងដែរចូលក្នុងអស់ហើយបងអូចូលក្នុងអស់ហើយចាហើយគាត់ចេញមកវិញបានទេអូខ្ញុំមកដឹងដែរបងសួរគាត់កុំឲ្យគាត់ថាយើងផ្សាយតាពួកឯងមកខាងអញ្ចឹងណាហ្នឹងហើយចាខ្ញុំហៅគាត់មកទៅសួរខាងនោះណាឥឡូវបងទៅសួរមីអូននោះបាទពេលមកទៅយើងទទួលបានថាករណីផ្ដាំហឹងបាទករណីនេះផ្ដាំចេញពីរឿងស្រីវាយគ្នាទៅសាររឿងខោពេលមកទៅបាទរឿងពាក់ខោដូចគ្នាយ៉ាងម៉េចទេក៏ច្រឡំបាទអ្នកនោះមែនអូនវាយមើលណៃអត់ទេអ្នកហ្នឹងទៅបាត់អស់ហើយអ្នកទៅវាយឮថាផ្ដាំចេញពីរឿងខោមិនអូនមិនអញ្ចឹងអូនអើយខោវាថាខ្ញុំលួចវាអូថាឯងលួចខោគេតែខ្ញុំអត់ដែរនៅក្នុងបន្ទប់វាអត់ដែរទៅលេងវាអត់ដែរអីទាំងអស់គាត់និយាយគ្នានៅជួបគ្នានៅក្រៅតែបន្ទប់ផ្សេងគ្នាយល់អត់បាទហើយខ្ញុំក៏អត់មានសោចូលបន្ទប់វាដែរអូហើយចោលថាខ្ញុំនឹងលួចខោវាអូឃើញខោដូចគ្នាបើថាខ្ញុំលួចអូហើយក៏មកវាយណៃទៅខ្ញុំបួលវាយអូណៃបួលវាយមុនហ្មងចាចោលណៃថាណៃលួចខោហើយណៃបួលវាយទៅចាហើយលឺថាមកប្រហែលអ្នកមិញមកច្រើនណាមុនដំបូងហ្នឹងវាយនៅមុខហ្នឹងតាមមួយស្មើដល់ពេលវាដឹងថាគ្នាវាអត់ឈ្នះបានវាចូលព្រួត5នាក់មួយអូហើយត្រូវកន្លែងណាខ្លះណៃមុនដំបូងអត់ត្រូវទេបានខ្ញុំមកវាយនេះខ្ញុំស្កត់ជើងមួយថ្មទៅបានត្រូវអូខ្ញុំនៅពីលើយល់អត់ចឹងផ្ដើមចេញពីថាណៃចោលប្រកាន់ថាណៃនឹងលួចខោគាត់ចាហើយណៃក៏ណាត់មួយវាយមួយស្មើចាវាយអត់ឈ្នះណៃក៏ហៅគ្នាមកជួយមិនហៅគ្នាមកជួយគ្នាគេស្រោគ្នាចូលជួយហ្មងអូចឹងហើយមិត្តភក្តិខ្ញុំវាតិចយល់អត់ដល់ពេលមិត្តភក្តិខ្ញុំតិចទៅវាចូលជួយអត់តាន់គ្នាគេមួយអ្នកចោះមិញគ្នាគេច្រើនណាមិញហ្នឹងបើនៅមុខតែ5នាក់6នាក់អីបើមកមិញហ្នឹងមកច្រើនអូគ្នាណៃមួយអ្នកចង្អោះគ្នាខ្ញុំតែ4នាក់អី4នាក់មកអូននេះហ្នឹងមីអូននោះមែនចា4នាក់គ្នាខ្ញុំហ្នឹងអូចុះអូនឯងមកតាក់ទងសមត្ថកិច្ចណែនោះមិញហ្នឹងអត់ទេខ្ញុំចាប់រឿងហើយបងចាប់រឿងខ្ញុំលេបដល់លេបដល់ឯងលេបដល់ឯងលេបដល់ឯងចាប់រឿងខ្លួនឯងចាំបើស្អែកវាយគ្នាទៀតមិននេះទៀតអត់វាយទេបើវានៅតទៀតអាហ្នឹងធ្វើតាមហ្នឹងទៀតបងមិនមែនយើងតាក់ទងសមត្ថកិច្ចទៅគាត់ដឹងឮទេអត់ទេបងបាទអត់ទេមុខខ្ញុំនៅហ្នឹងច្រើនខ្ញុំអត់ទៅទៀតទេអូចាឥឡូវមានអី5ផ្ញើទៅពូម៉ូនហ្នឹងអត់ចាចង់និយាយថាចេះគេមានសមត្ថភាពទិញខោដែរតើមិនអើយមិនយកខោថ្ងៃយកមកពាក់ដែរថ្ងៃល្មោះហ្នឹងមែនខោមិនមែនចាខោហ្នឹងខ្ញុំទិញអ្នកលក់20តែខ្ញុំតថ្លៃគេ38 10ទេខោហ្នឹងហើយចោតមួយថ្ងៃហីចោតតែថ្ងៃហ្នឹងចោតមិញហ្នឹងចឹងចោតពេលម៉ោង9ម៉ោង10ហ្នឹងហើយគ្នាខ្ញុំនៅហ្នឹងអូហើយចោតលៀមគាត់ឯងបបួលវាយហ្មងទៅហ្នឹងហើយហ្នឹងអត់ងត់ឆ្កែពេកអូនោះតែគ្នាហ្នឹងហ្នឹងគ្នាខ្ញុំអូនេះគ្នាដែរគ្នាតែមកហៀងទិសដីមិញគេដើរទៅបាញ់គប់ទៅហៅចេញមកនិយាយគ្នាមើលឥឡូវអូនសាហាត់អត់ទេគេហៅធ្វើការបងហៅចេញមកនិយាយគ្នាឲ្យច្បាស់មកកុំឲ្យស្អីវាមានរឿងទៀតមិញអត់ទេឈប់មានរឿងហើយបងឈប់ហើយបងឯងក៏ឈប់និយាយដេញដោយទៀតខ្ញុំក៏ឈប់ដេញដោយបើវាអត់ឌៀមដានខ្ញុំក៏ឈប់ដែរយល់អត់ខ្ញុំមិនមែនមនុស្សអត់ហេតុផលទេបាទខ្ញុំទៅវាយគេអូហ្នឹងអូនហ្នឹងហើយឥឡូវមានហេតុមានផលចាំអូននេះគេវាយដែរអត់អូនអត់ទេខ្ញុំវាយបងស្រីខ្ញុំគេវាយបងស្រីខ្ញុំអូអូនឯងជួយវាយអញ្ចឹងមិញហ្នឹងចាខ្ញុំអត់វាយទេបងទៅវាយមិនខ្ញុំវាយគ្នាដែរតែណាក៏ត្រូវគេវាយដែរខ្ញុំអត់មានត្រូវគេវាយព្រោះមានរឿងហ្នឹងរឿងខ្ញុំគ្រាន់ទិញខោពីគាត់ទៅគេចោទថាបងស្រីខ្ញុំលួចខោគេខាងមីអូននោះទេចឹងចាខោគាត់លក់ឲ្យខ្ញុំហើយគេឃើញខ្ញុំលាអូខេឯងជ្រាបក៏គេចោទពួកឯងចឹងហ្នឹងហើយគេចោទថាខ្ញុំហ្នឹងលួចខោគេអត់ទេគេចោទថាទិញខោនោះមកពីណាគេខ្ញុំថាទិញមកពីបងស្រីខ្ញុំនេះដល់ពេលចឹងទិញថាអូគេថាមួយហ្នឹងលួចខោគេហើយហ្នឹងហើយចាំខ្ញុំសួរគាត់ថាម៉េចបានលួចខោគេអញ្ចឹងណាទុកនៅខុសគ្នាទាំងអស់ហ្នឹងដល់ពេលហើយទៅគាត់ថាលួចទៅខ្ញុំក៏សួរបងស្រីខ្ញុំថាម៉េចបានទៅលួចខោគេហើយទៅគេមកគេវិដេអូថាគេចោទថាចោលហើយចោលលួចរបស់គេលក់ឲ្យគេតគេថាចាំលាកគាត់អីអាកើតហើយខ្ញុំក៏ដឹងដែរខ្ញុំតាមមកស្គាល់ពួកគាត់ទេបងខ្ញុំអត់តាមស្គាល់ពួកគាត់ខ្ញុំមិនដឹងថាលួចមកពីណាក៏ខ្ញុំអត់ដឹងដែរហើយលឺថាមិញគ្នាច្រើនណាស់វាយគាត់មិញគ្នាច្រើនណាបងគ្នាគេច្រើនហ្មងគ្នាច្រើនតែបងឯងអត់បានចូលជួយទេបាទពួកខ្ញុំមិនចូលជួយទេបើខ្ញុំចូលជួយខ្ញុំមានស្នាមទេបងតែខ្ញុំអត់មានចូលជួយខ្ញុំគ្រាន់តែបបែកគាត់កុំឲ្យវាយគ្នាទេឥឡូវបើធ្វើការមួយគ្នាវាយនេះចេះស្អីធ្វើការគ្នាធ្វើធម្មតាតែបងបើសិនជាមករឿងខ្ញុំទៀតខ្ញុំឡើងប៉ោះហ្មងខ្ញុំអត់មានទៅវាយគ្នាទេតែគាត់និយាយប៉ះពាល់ឌៀមដាមខ្ញុំដែរតែខ្ញុំអត់មានចង់មានរឿងទេខ្ញុំចង់មានរឿងខ្ញុំវាយបាត់អីហ្មងខ្ញុំបងឯងពីរនាក់បងប្អូននៅមួយគ្នាអញ្ចឹងអត់បងប្អូនបកកើតទេរឿងខ្ញុំគាត់អ្នកស្គាល់មិត្តភក្តិខ្ញុំតែខ្ញុំហៅគាត់បង
ស្រីខ្ញុំអត់ហៅនេះទេខ្ញុំអត់ឈ្លោះគ្នាទេខ្ញុំហៅឡើងប៉ោះហើយបងបាទខ្ញុំអត់វាយគ្នាទេ ណា ហើយអ្នកម្នាក់នេះ អ្នកណា ខ្ញុំគេគប់គេដាក់វិញនោះគេគប់មកស្បែកជើងហើយហត់ទៅអីគេឡើងមកហ្មង អូអូនោះជួយអូននេះមែន នោះបងស្រីបកកើត អូបងបកាជួយបងស្រី ជួយបងស្រីគេវាយបងស្រីហ្នឹងហើយគេវាយឡើងដាក់កញ្ចក់បាយអស់ហើយតើបងនោះក៏ដើរមកនោះ ដើរមកអរគុណច្រើនអូន ចាបង បាទឥឡូវនេះពួកគាត់ថាអត់ដេញដោលអីច្រើនទេគណៈដែលរឿងផ្ដើមចេញពីរឿងចោតរឿងថាលួចខោអីហ្នឹងបាទហើយក៏វាយនេះផ្អើមុននេះដូចយើងឃើញក្នុងវីដេអូអញ្ចឹងបាទហើយឥឡូវនេះពួកគាត់ខាងនោះបានទៅអស់ហើយខាងនេះគាត់ថាអត់ក៏អត់ដេញដោលទៅប្តឹងបលីប្តឹងអីដែរសុំបញ្ចប់រឿងតែហ្នឹងបាទហើយបើមានហិង្សាបន្តទៀតក៏យើងអត់ដឹងដែរបាទព្រោះតែនេះជាសិទ្ធិរបស់គាត់អត់ដាក់ពាក្យបណ្ដឹងគាត់អត់មានតាក់ទងខាងសមត្ថកិច្ចជារឿងរបស់គាត់ពេលមួយទៀតបាទហើយយើងគ្រាន់តែធ្វើការផ្សព្វផ្សាយករណីហិង្សាកុំឲ្យបងប្អូនស្រីឬក៏បងប្អូនផ្សេងយកគំរូតាមមាននឹងអីយើងនិយាយគ្នាទៅបាទបាទឥឡូវនេះអរគុណពេលដែលបានចូលទស្សនាខ្ញុំបានជំរាបរួមជាមួយនឹងក្រុមការងារសូមបញ្ចប់បិទវីដេអូនៅត្រឹមនេះរកកំហុសខ្វះខាតសូមពេលមេត្តាខន្តីបេតោដល់ខ្ញុំបានរួមជាមួយនឹងក្រុមការងារអរគុណខ្ញុំបានជំរាបសូមបញ្ចប់បិទវីដេអូនៅត្រឹមនេះអរគុណ